ក្នុងពិធីបញ្ចុះបឋមសិលាសាងសង់សារមន្ទីរសម្ដេចព្រះព្រំរតនមុនីប៉ុនសែមក្នុងបរិវេណវត្តរាជបូស្ថិតនៅសង្កាត់សាលាកំរើក្រុងសៀមរាបខេត្តសៀមរាបនៅព្រឹកថ្ងៃទី18ខែកក្កដានេះសម្ដេចធិបតីហ៊ុនម៉ាណែតមានប្រសាសន៍ថាក្រោយពីសាងសង់រួចសារមន្ទីរនេះនឹងក្លាយជាតំបន់ទេសចរណ៍មួយនៅក្នុងខេត្តសៀមរាបសារមន្ទីរនេះនឹងចូលរួមចំណែកជំរុញសេដ្ឋកិច្ចនៅក្នុងខេត្តសៀមរាបនិងជាកន្លែងថែរក្សាសម្បត្តិវប្បធម៌ដែលនឹងទាក់ទាញទេសចរមួយទៀតនៅក្នុងខេត្តសៀមរាបសារមន្ទីរសម្ដេចព្រះព្រំរតនមុនីប៉ុនសែមក្នុងបរិវេណវត្តរិចបោស្ថិតនៅសង្កាត់សាលាកំរើក្រុងសៀមរាបខេត្តសៀមរាបបង្កើតឡើងក្នុងគោលបំណងបំផុសស្មារតីឲ្យសិក្សានុសិស្សអ្នកស្រីជ្រាវភ្ញៀវទេសចរជាតិនិងអន្តរជាតិស្រឡាញ់ថែរក្សាការពារសម្បត្តិវប្បធម៌ជាតិលើកដង្កើងទំនៀមទម្លាប់ប្រពៃណីដ៏ផូរផង់រក្សាទុកវត្ថុបុរាណសាងពីដីឥដ្ឋលោហៈអង្កាំឈើឆ្អឹងភ្លុកថ្មសរុបប្រមាណ 2,575 វត្ថុមានអាយុកាលចាប់ពីសម័យបុរេប្រវត្តិរហូតដល់សម័យក្រោយអង្គរសារមន្ទីរនេះកំពុងសាងសង់ដោយប្លង់ស្ថាបត្យកម្មជារចនាបថខ្មែរមានទំហំបណ្ដោយ34ម៉ែត្រទទឹង 26.6 ម៉ែត្រកម្ពស់ពីរជាន់ជាន់ផ្ទាល់ដីនិងជាន់ទី1គូដោយមន្ត្រីជំនាញអាជ្ញាធរជាតិអប្សរាដោយមានការឯកភាពពីសម្ដេចព្រះព្រំរតនមុនីប៉ុនសែមក្នុងគម្រោងចំណាយជាង1លានដុល្លារអាមេរិកដោយមិនរាប់បញ្ចូលការរចនាទូតាំងនិងការលម្អខាងក្នុងអគារនិងប្រើប្រាស់រយៈពេលសាងសង់24ខែសម្ដេចធិបតីហ៊ុនម៉ាណែតបញ្ជាក់ថារាជរដ្ឋាភិបាលបានបង្កើតកិច្ចគាំពារថែរក្សាសម្បត្តិវប្បធម៌ជាតិនិងប្រាង្គប្រាសាទបុរាណនានាឲ្យបានល្អគង់វង្សសម្រាប់កូនចៅខ្មែរជំនាន់ក្រោយតទៅមុខទៀតសម្ដេចធិបតីមានប្រសាសន៍ថាសង្គ្រាមមិនត្រឹមតែធ្វើឲ្យក្រុមគ្រួសាររបស់ប្រជាពលរដ្ឋមានការបែកបាក់គ្នានោះទេប៉ុន្តែសម្បីតែសម្បត្តិបេតិកភណ្ឌវប្បធម៌និងវត្ថុបុរាណរបស់កម្ពុជាក៏មានការបែកបាក់ផងដែរដែលពេលនេះរាជរដ្ឋាភិបាលបានខិតខំប្រមូលយកពីប្រទេសដែលយកទៅរក្សាទុកយកមកកម្ពុជាវិញរាជរដ្ឋាភិបាលបានប្រមូលត្រឡប់មកវិញនៅវត្ថុបុរាណរបស់ដូនតាខ្មែរជាច្រើនមកពីប្រទេសចំនួន15ការរក្សាបានសុខសន្តិភាពមិនត្រឹមតែធ្វើឲ្យប្រជាពលរដ្ឋរស់នៅដោយសុខក្សេមក្សាន្តប៉ុណ្ណោះទេថែមទាំងធានារក្សាការពារបាននូវបេតិកភណ្ឌវប្បធម៌ជាតិឲ្យបានគង់វង្សថែមទៀតផង